Bismillahirrahmanirrahim. Alhamdulillahirrabbilalamin. Wassalatu wassalamu ala ashrafil anbiya wal mursalin rasulina wa nabiyina Muhammad sallallahu alaihi wasallam wa ala alihi wa ashabihi ajma'in. Qala subhanahu wa ta'ala fi kitabihil aziz ba'da a'udzubillahi minash shaitanir rajim. Ya ayyuhal lazina amanu hal adullukum ala tijarah ala tijaratin tunjikum min azabin alim. Tu'minu nabillahi wa rasulihi wa tujahidu nafi sabilillah. Amma ba' assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah khnao ka nang veli ni khiem sam leuk yok prathean bot nam bai che ka taskirah rup khnyom ptol ko doy che ikhwan al muslimin rahimakumullah karamathean bot sara prayaj avai kla yeung thua ka ngie khnom phleu Allah subhanahu wa ta'ala នៅក្នុងសូរ៉ាអាសាហ្វអាយ៉ាទី10ទី11ដែលអល់ឡោះស៊ុបហានវតាឡាបានហឺហ្វីរម៉ានថាអូស៊ុបីឡាហ៊ីមីណាឆៃតានរ៉ាជីមយ៉ាអាយូហ៊ាឡាហ្ស៊ីណាអាម៉ានូហលអដុលលូគុមអាឡាទីជារ៉ាអាឡាទីជារ៉ាទិនទុនជីគុមមីនអាហ្សាប៊ីនអាលីមតូមីនូណាប៊ីឡាហ៊ីវ៉ារ៉ាស៊ូលីហ៊ីវ៉ាតូជាហ៊ីឌូណាហ្វីសាប៊ីលីឡាប៊ីអាំវ៉ាលីគុមវ៉ាអង្ហ្វូស៊ីគុមហ្សាលីគុមខៃរុលឡាគុមអ៊ីងគុនតុមតាឡាមុនដែលមានអត្តន័យលើខ្វះថាអបណ្ណាអ្នកដែលមានជំនឿទៅកាន់អល់ឡោះស៊ុបហានវតាឡាអបណ្ណាអ្នកដែលមានជំនឿមកចំពោះយើងតើឯងចង់ដឹងដែរឬទេយើងនឹងចង្អុលបង្ហាញទៅកាន់ពួកឯងទាំងអស់គ្នាក្នុងចំនួនជួញប្រែមួយដែលធ្វើឲ្យពួកឯងចំណាញ់ទាំងទុនយានឹងថ្ងៃអាខិរ៉ាត់ហើយឲ្យពួកឯងទាំងអស់គ្នារួចផុតពីអាហ្សាបដល់ខ្លាច់ផ្សារបស់អល់ឡោះស៊ុបហានវតាឡាចំនួនទាំងនោះរួមមានទី1តុមីនូណាប៊ីឡាការមានជំនឿអ៊ីម៉ានទៅកាន់អល់ឡោះស៊ុបហានវតាឡាទី2វ៉ារ៉ូស៊ូលីហ៊ីការមានអ៊ីម៉ានក៏ដូចជាការប្រតិបត្តិទៅតាមមីគាសុណះបណ្ដាបណ្ដារ៉ូសូលដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជូនមកជាក់ស្ដែងនៅក្នុងសម័យគ្រីស្ទមានគឺយើងអនុវត្តទៅតាមអល់កុរអានក៏ដូចជាសុណះរ៉ូសូលឡោះសុលឡោះវ៉ាឡៃសាឡាំដែលជាជាការីដែលទ្រង់បានបញ្ជូនមកដើម្បីដឹកនាំមនុស្សលោកទាំងមូលស្វែងរកភាពល្អទាំងលោកីនិងបរលោកវត្តជាហ៊ីឌូណាហ្វីសាប៊ីលឡាហើយទី3យើងចំណាយពេលវេលាក៏ដូចជាខ្លួនប្រាណរបស់យើងនៅក្នុងមីគារបស់អល់ឡោះស៊ុបហានវតាឡាចំណាយនោះចំណាយយ៉ាងម៉េចនៅក្នុងមីគារបស់អល់ឡោះស៊ុបហានវតាឡាប៊ីអាំវ៉ាលីគុំចំណាយទ្រព្យសម្បត្តិរបស់អ្នកដែលបានទទួលរីស្គីពីអល់ឡោះស៊ុបហានវតាឡាចំណាយទៅក្នុងផ្លូវអល់ឡោះស៊ុបហានវតាឡាវ៉ាអង្ហ្វូស៊ីគុំចំណាយទាំងទ្រព្យសម្បត្តិផងទាំងកម្លាំងកាយផងនៅក្នុងផ្លូវអល់ឡោះស៊ុបហានតាឡាហ្សាលីគុំខៃរុលឡាគុំអ៊ីងគុនតុមតាឡាមុនអ្វីដែលយើងបានប្រាប់អាយអំបញ្ញមិញនេះខៃរុលឡាគុំគឺវាជាប្រការដែលល្អល្អសម្រាប់ពួកឯងទាំងអស់គ្នាអមនុស្សលោកទាំងមូលអមនុស្សលោកទាំងអស់អ៊ីងគុនតុមតាឡាមុនសង្ឃឹមថាពួកឯងនឹងជ្រប់ជ្រាបនឹងយល់នឹងដឹងអំពីកិច្ចការជំនួយនេះចឹងទេបើសិនជាយើងអនុវត្តបានប៉ុន្មានប្រការខាងលើយើងនឹងទទួលបានផលចំណេញទាំងទុនយារហូតដល់ថ្ងៃអាខិរ័តនេះហើយគឺជាសារៈប្រយោជន៍ដែលយើងធ្វើការនៅក្នុងផ្លូវអល់ឡោះស៊ុបហានវតាឡានៅក្នុងអាយ៉ាត់មួយទៀតនៅក្នុងសូរ៉ាអាល់បាការ៉ាអាយ៉ាត់ទី154កាលអល់ឡោះស៊ុបហានវតាឡាបាដអូស៊ុបីឡាហ៊ីមីណាឆៃតានរ៉ាជីមវ៉ាឡាតាកូលូលីម៉ាយុកតាលូហ្វីសាប៊ីលីឡាហ៊ីអាំវ៉ាតបលអះយ៉ាអ៊ូវ៉ាឡាគីឡាតាឈូរុនអូដំភាពក៏ដូចជាគុណសម្បត្តិរបស់យើងក្នុងការ
ធ្វើការងារក្នុងផ្លូវអល់ឡោះស៊ុបហានាហូវតាអាឡាគឺអល់ឡោះស៊ុបហានាហូវតាអាឡាបានហ្វឺម៉ានក្នុងអត្តន័យអាយ៉ាត់ខាងលើអំបញ្ញមិញនេះដែលមានអត្តន័យលើកខ្វះថាវ៉ាឡាតាគូលូលីបៃយុកតាលូហ្វីសាប៊ីលឡាអបណាមនុស្សលោកទាំងអស់ចូលពួកឯងកុំនិយាយថាអ្នកដែលបានត្រូវបានគេស្លាប់ត្រូវបានគេសម្លាប់ឬក៏អ្នកដែលបានស្លាប់នៅក្នុងផ្លូវអល់ឡោះស៊ុបហានាហូវតាឡាកុំថាពួកគាត់ស្លាប់អត់សោះ តាមការពិតពួកគាត់នៅរស់រៀនមានជីវិតរហូតដល់ថ្ងៃកិយាមាត់ហើយជាអមតៈជារៀងដរាបអ្នកដែលធ្វើការនៅក្នុងផ្លូវអល់ឡោះស៊ុបហានាហូវតាអាឡាពួកគាត់មិនស្លាប់ឡើយយើងមើលរូបភាពសូហ៊ីរមើលរូបភាពខាងក្រៅគាត់ស្លាប់មែនប៉ុតក៏ប៉ុន្តែ DCC អល់ឡោះស៊ុបហានាហូវតាអាឡានៅក្នុងទស្សនៈរបស់អល់ឡោះស៊ុបហានាហូវតាអាឡាពួកគាត់មិនបានស្លាប់នោះឡើយ បល អះយ៉ា វ៉ាឡាគិន ឡា តាស្អ៊ូរូន ក៏ប៉ុន្តែពួកគេទាំងអស់នោះបានរស់រៀននៅមានជីវិតរហូតដល់ថ្ងៃកិយាមាត់ថ្ងៃបរលោកក៏ដូចជាអមតៈដរាបតរៀងទៅនេះគឺជាអ្វីនេះគឺជាផលប្រយោជន៍ដែលយើងធ្វើការនៅក្នុងផ្លូវអល់ឡោះស៊ុបហានាហូវតាអាឡាដែលហៅថាមីគីអល់ឡោះស៊ុបហានាហូវតាអាឡាហើយអ្នកទាំងនោះនឹងទទួលបានសេចក្តីសុខសុឡាមាត់នឹង អានិសរឡាញ់ពីអល់ឡោះស៊ុបហានាហូវតាអាឡាពីទុនយារហូតដល់ថ្ងៃអាខិរ៉ាត់នៅក្នុងសម័នរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លាំការតស៊ូរបស់បណ្ដាសាហាបាត់ដោយមានការដឹកនាំពីជាការីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លាំដែលពួកគាត់តស៊ូទាំងកម្លាំងកាយកម្លាំងចិត្ត ទាំងទ្រព្យសម្បត្តិឧទាហរណ៍ជាក់ស្ដែងសិទ្ធិណាអបូបកើតបានយកទ្រព្យសម្បត្តិរបស់គាត់ដើម្បីមកឲ្យរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លាំក្នុងការបំរើអាហ្កាម៉ាបំរើមីគីអល់ឡោះស៊ុបហានាហូវតាអាឡាពេលនោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លាំបានសួរទៅកាន់អបូបកើតថាអបូបកើរអាសិឌីកតាអ្នកឯងបានទុកអ្វីខ្លះសម្រាប់កូនចៅ អបូបកើរបានឆ្លើយទៅកាន់រ៉ាស៊ូលឡោះវិញថារ៉ាស៊ូលឡោះជាទីស្រឡាញ់យ៉ាហាប៊ីបីខ្ញុំមិនបានទុកអ្វីឡើយសម្រាប់កូនចៅរបស់ខ្ញុំសម្រាប់អ្នកផ្ទះរបស់ខ្ញុំគឺខ្ញុំទុកតែអល់ឡោះហើយនិងរ៉ាស៊ូលតែប៉ុណ្ណោះនេះគឺជាពលិកម្មដ៏ធំបំផុតរបស់អបូបកើររ៉ាឌីយ៉ាឡោះអានហូក្នុងការចំណាយក្នុងមីគីអល់ឡោះស៊ុបហានាហូវតាអាឡាស៊ីទីខាឌីយ៉ាដែលជា ឧត្តមភរិយារបស់រ៉ាស៊ូលឡោះគាត់បានចំណាយទាំងខ្លួនប្រាណរបស់គាត់ទាំងទ្រព្យសម្បត្តិរបស់គាត់ដែលគាត់ជាមហាសេដ្ឋីម្នាក់នៅទីក្រុងមក្កាហ្រហូតដល់ធ្លាក់ខ្លួនជាមនុស្សដែលហៅថាហ្វាគីរជាមនុស្សដែលក្រមិនត្រឹមតែប៉ុណ្ណោះ មុននឹងស្លាប់គាត់បានផ្ដាំទៅកាន់រ៉ាស៊ូលឡោះរ៉ាស៊ូលឡោះខ្ញុំបានលះបង់អស់ហើយទាំងទ្រព្យសម្បត្តិអំបានម៉ានរបស់ខ្ញុំដើម្បីជាការបំរើការគិតត្មាត់អាកាមារបស់អល់ឡោះស៊ុបហានាហូវតាឡាបើសិនជាអាចក្រោយពីខ្ញុំស្លាប់ទៅឆ្អឹងជំនីរបស់ខ្ញុំឆ្អឹងរបស់ខ្ញុំអាចធ្វើជាស្ពានសម្រាប់អ្នកតស៊ូរបស់ អ៊ីស្លាមយើងឆ្លងកាត់សូមរ៉ាស៊ូលឡោះយកឆ្អឹងរបស់ខ្ញុំទៅធ្វើជាស្ពានដើម្បីឲ្យពួកគាត់ឆ្លងកាត់ក្នុងនៃពលិកម្មក៏ដូចជាបំរើអាកាមរបស់អល់ឡោះស៊ុបហានាហូវតាផងចុះនេះគឺជាប្រវត្តិសាស្ត្រតស៊ូរបស់សហាបាត់ក៏ដូចជាសហាបិយ៉ាអ្នកដែលឆ្នាំឆ្នាំមិត្តភក្តិ រ៉ាស៊ូលឡោះជំនិតអបូបកើរអ៊ុមរអូស្មានអាលីនិងបណ្ដាបណ្ដាសាហាបាត់ផ្សេងទៀតទទួលបានសាឡាមាត់បរកាត់រ៉ហ្មាត់ពីអល់ឡោះស៊ុបហានាហូវតាឡាពីទុនយារហូតដល់អាខិរ៉ាត់វ៉ាអាខិរុលកាឡាមីវ៉ាបិលឡាហ៍តោហ្វីកវ៉ាល់ហ៊ីដាយ៉ាវ៉ាសសាឡាមុអាឡៃគុមវ៉ារ៉ហ្មាតុលឡោហ៊ីតាអាឡាវ៉ាបរកាតូ